ទ្រទេសនិកជនផ្នែកដឹកនាំក្រសួងមហាផ្ទៃគឺបានលើកឡើងថាបញ្ហាជួញដូរមនុស្សលបែងស៊ីសងនិងគ្រឿងញៀនคล้ายទៅជាបញ្ហាដ៏ក្តៅគគុកនៅកម្ពុជាដូច្នេះអញ្ញាធិការសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ត្រូវបង្កើនការយកចិត្តទុកដាក់ចូលរួមលុបបំបាត់បញ្ហាទាំងបីឲ្យខាងតែបានដើម្បីធានាស្ថិរភាពនិរន្តរភាពនិងការអភិវឌ្ឍរីកចម្រើន មានប្រសាសន៍នៅក្នុងពិធីប្រកាសចូលកាន់មុខតំណែងរបស់លោកស៊ីវផេងអភិបាលស្រុកបន្ទាយមាសជាអភិបាលរងខេត្តនៅរសៀលថ្ងៃទី9ធ្នូអាដាមអ៊ុមម៉ារ៉ារដ្ឋលេខាធិការក្រសួងមហាផ្ទៃបានលើកឡើងថាបញ្ហាសន្តិសុខស្ដាប់ធ្នាប់សង្គមនៅតែជាកត្តាចាំបាច់បំផុតដើម្បីធានាដល់ស្ថិរភាពនិរន្តរភាពនៃភាពជាអ្នកដឹកនាំការអភិវឌ្ឍនិងការផ្ដល់ភាពសុខដុមរមនាជូនប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានហើយដើម្បីឆ្លើយតប
miễn cả chuyển đồ mà nút nâng là bánh xí xong cổ bạp hết. Vậy là khi bọn mũ khá là tốt, khi bọn mũ khá là tốt đại dương, và phương ở bán lúc cứ khi mũi cứ bán hạ thường nhiên này. Cả chuyển đồ thường nhiên, khi tuy cứ cả chuyển đồ mà nút, hỏi thì bấy cứ cả bọn khá là bọn mũ, và bánh xí xong cổ bạp hết, khi cứ bán hạ bấy như vậy. អាដាមម៉ៅថានិនអភិបាលខេត្តកំពតបានបញ្ជាក់ថាសុកសន្តិភាពជាកត្តាចម្បងដើម្បីឈានឆ្ពោះទៅអភិវឌ្ឍបង្កើតគ្រប់សមត្ថភាពនៃក្នុងសង្គមដោយសារកិច្ចខិតខំរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទូទៅបានធ្វើឲ្យខេត្តកំពតប្រែមុខមាត់ថ្មីទាំងជីវភាពរស់នៅប្រចាំថ្ងៃក៏ដូចជាសន្តិសុខស្រដាប់ធ្នាប់សង្គមបានល្អប្រសើរ។